កំពុងចម្រោះនៃស្នងការរដ្ឋាភិបាលកូបាខេតព្រៃវែងចោះរឹតបន្ទឹងច្បាប់ចរាចរណ៍ពីនិតជាតិអកលនិងដេះរោគសារធាតុញៀនចំពោះអ្នកបើកបរលើដងផ្លូវកម្លាំងចម្រោះនៃស្នងការរដ្ឋាភិបាលកូបាខេតព្រៃវែងចោះរឹតបន្ទឹងច្បាប់ចរាចរណ៍ផ្លូវគោនៅពេលយប់ពីនិតជាតិអកលដេះពីនិតស្វែងរោគសារធាតុញៀនចំពោះអ្នកបើកបររថយន្តគ្រប់ប្រភេទដែលមានការសង្ស័យ លើសពីនេះទៅទៀតនគរបាលជំនាញក៏ធ្វើការត្រួតពិនិត្យនិងផាកពិន័យចំពោះអ្នកបើកបរដែលដាក់ភ្លើងฟ้าភ្លើងពណ៌ផ្សេងផ្សេងលើរថយន្តនិងបិទស្ទីកឃ័រផ្ទាំងរូបភាពធំៗនិងវាំងននស្កតខ្មៅផ្សេងផ្សេងបិទបាំងលើបបិញរថយន្តរួចឲ្យពួកគាត់ដកចេញនៅនឹងកន្លែងទើបអនុញ្ញាតឲ្យបន្តដំណើរទៀត ការចរអនុវត្តរដ្ឋបន្ទឹងនេះធ្វើឡើងចាប់ពីយប់ថ្ងៃទី6ខែកុម្ភៈឆ្នាំ2024តទៅនៅចំណុចគោលដៅផ្លូវជាតិសំខាន់សំខាន់ក្នុងខេត្តព្រៃវែងដែលចាប់ដើមធ្វើនៅលើកំណាត់ផ្លូវជាតិលេខ1ដែលមានការសហការចូលរួមពីកម្លាំងអន្តរាគមន៍នៃស្នងការដ្ឋាននគរបាលខេត្តនិងកម្លាំងការិយាល័យនគរបាលចរាចរផ្លូវគោកកម្លាំងអធិការដ្ឋាននគរបាលស្រុកព្រះស្ដេចនិងស្រុកកំពង់ត្របែក យុទ្ធនាការនេះគឺធ្វើឡើងដើម្បីទប់ស្កាត់និងកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍ដែលជាធាតកោសម្រាប់អាយុជីវិតបង្កករបួសខូចខាតទ្រព្យសម្បត្តិរដ្ឋនិងប្រជាជនស្ទើររាល់ថ្ងៃនិងដើម្បីទប់ស្កាត់បងក្រាបរាល់បົດល្មើសនានាពិសេសបដោតសំខាន់លើបົດល្មើសគ្រឿងញៀនស្នងការដ្ឋាននគរបាលខេត្តព្រៃវែងសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនិងអ្នកដំណើរទាំងអអស់ ស ोम ជោររួមសហគមន៍ជាមួយនឹងគោបារខេត្តប្រៃវែងនិងសូមបាកបលដោយស្មារតីទទួលខុសត្រូវបង្កើនការប្រុងប្រយ័ត្ននិងគ្រប់ច្បាប់ចរាចរណ៍ឲ្យខ្ជាប់ខ្ជួនទាំងអស់គ្នា